អឺសស៊ីនយើងមើលកន្លែងហ្នឹងដឹងសមិនសយើងមើលកន្លែងហ្នឹងឃើញទេមើលចំណាស់ដែកវាមើលចំណាស់ដែកអឺក្លុកកលៀតធុងសាំងណាពួក Starex ប្រយ័ត្នប្រយ័ត្នកន្លែងហ្នឹងមែនតើហ្មងហើយយើងមើលសភាពខ្ចៅដោះអត់អញ្ចឹងណាពួក Starex ភាគច្រើនស្ងោពណ៌លឿងពណ៌ខ្មៅមកពណ៌សបាទអឺយើងមើលតែប៉ុណ្្នឹងយើងដឹងថាឡានហ្នឹងសស៊ីនស៊ីនណាប្រយ័ត្នជាងគេគឺកន្លែងដែលកលាក់កលាក់អញ្ចឹងហើយមើលចំណាស់សាច់ដែកនេះថ្នាំស៊ីនសអានេះថ្នាំស៊ីនសអឺលឿងនេះលឿងមួយសុទ្ធទេណាចាក់មួយសុទ្ធក្បាលអីវាវាស្នឹមហើយមួយសុទ្ធអត់អីទេសំខាន់យើងមើលជាក់ស្ដែងផ្ទាល់ផ្ទាល់ប៉ុណ្ណេះថាវាចេញពីពណ៌អីកំណើតវាអានេះពណ៌សស៊ីនវាឃើញទេឃើញបាទហើយយើងមើលយើងងើយមើលក្លៀកមើលអីតាមនេះនេះហើយយើងចុចមើលកាវវានេះនេះនេះហើយយើងចុចមើលកាវវាទៅតមកយើងមើលអាធ្នេទៅនឹងឃើញទេឃើញពណ៌អីអត់ទេសស៊ីនបើថាប្រផេះយើងឃើញតាមនឹងសាច់ប្រផេះអីបើបាញ់ថ្មីទៅនេះអត់របកចឹងទេនេះហ៎សស៊ីនរបស់វាឲ្យយើងមើលចំណាស់គៀនគៀននឹងឡានកូរ៉េភាគច្រើន Starex ទឹកថ្នាំមិនសល់ច្រើនដូចឡាន Highlander 330ទេសាស្រុកនឹងតកក